បាទខ្ញុំឈ្មោះសុកសានធ្វើការលើកប្រហុលបតុង BCC បាទខ្ញុំឈ្មោះជុកកែមខ្ញុំធ្វើក្រុមហ៊ុនផ្នែកសន្តិសុខ BCC បាទយើងពីរនាក់នេះបានព័ត៌មានតរយន្តឡានមួយគាត់ថានឹងចែកវា 50% ម្នាក់ប្រកាសបន្ទាន់ដល់ក្រុមហ៊ុន Boost Strong មានបងប្រុស2នាក់អះអាងថាជាម្ចាស់រង្វាន់ឡានខ្លាញ់គោដោយម្នាក់ជាអ្នកទិញម្នាក់ទៀតជាអ្នកកោះញ៉ាំស្រាប់តែត្រូវរង្វាន់ឡានមួយគ្រឿងមិនដឹងចែកគ្នាយ៉ាងម៉េចក៏បបួលគ្នាឲ្យធុកស្បត់ថាចៃឡានគ្នាស្មើហើយក៏បង្ហោះប្រកាសដល់ក្រុមហ៊ុន Boost Strong ឲ្យបានឃើញផងដែរបើយោងតាមការបង្ហោះវីដេអូលើគណនី Facebook ឈ្មោះសុកសានបានឲ្យដឹងថាមានបងប្រុស2នាក់ត្រូវរង្វាន់ឡានខ្លាញ់គោ Boost Strong មួយគ្រឿងដោយម្នាក់ជាអ្នកចាញ់លុយហើយម្នាក់ទៀតជាអ្នកទៅទិញ Boost Strong ឲ្យពីកំប៉ុងចែកគ្នាញ៉ាំតែចៃដនមានមួយកំប៉ុងត្រូវរង្វាន់ឡានអមជាមួយនឹងការសរសេររៀបរាប់ថាខ្ញុំបានសុកសាននិងឈប់កែមរស់នៅក្រុងប៉ោយប៉ែតសង្កាត់ផ្សារកណ្ដាលខេត្តបន្ទាយមានជ័យបានត្រូវរង្វាន់ឡានលេខរៀងទី31ពីក្រុមហ៊ុន Boost Strong សូមបងប្អូនជួយ Share ឲ្យក្រុមហ៊ុនបានដឹងផងលេខទូរស័ព្ទ0963863597បន្ថែមពីនេះបងប្រុសសុកសានក៏បានផ្ញើវីដេអូទៅឲ្យក្រុមហ៊ុនដោយបង្ហាញពីការឲ្យធុកស្បត់ជាមួយបងប្រុសឈុកកែមថានឹងចែកឡានស្មើគ្នាទៀតផងដូច្នេះសង្ឃឹមថាក្រុមហ៊ុន Boost Strong បានឃើញហើយមកពីនិតក្រវល់កំប៉ុងនិងប្រកល់រង្វាន់ឡានខ្លាញ់គោដល់ម្ចាស់រង្វាន់ទាំងពីរនាក់នេះនាពេលឆាប់ៗនេះនាងខ្ញុំសុជាតាពីកម្មវិធី 60 Buzz